running. Liftoff. We have a liftoff. 32 minutes past the hour. Liftoff on Apollo 11. នៅថ្ងៃទី16ខែកក្កដាឆ្នាំ1969ម៉ោង 9:32 នាទីព្រឹកម៉ោងនៅ Florida សហរដ្ឋអាមេរិកត្រូវនឹងម៉ោង 1:32 នាទីរសៀលម៉ោងសកល Rocket Saturn V ត្រូវបានគេបាញ់បង្ហោះចេញពី Cape Canaveral នៅពីលើរ៉ុកេតនេះគឺយានអវកាសនៃបេសកកម្ម Apollo ទី11ផ្ទុកអវកាសយានិកចំនួន3រូបគឺ Neil Armstrong ជាមេបញ្ជាការ Michael Collins ជាអ្នកបើកបរយានធំដែលគេហៅតាមភាសាអង់គ្លេសថា Command and Service Module ហើយដែលនៅក្នុងបេសកកម្ម Apollo ទី11នេះគេប្រសិទ្ធនាមឲ្យថា Columbia និងទី3គឺ Buzz Aldrin អ្នកបើកបរគូនយានសម្រាប់ចុះចតលើដីព្រះច័ន្ទតាមភាសាអង់គ្លេសថា Lunar Module ហើយដែលគេប្រសិទ្ធនាមឲ្យថា Eagle ពីនាទីនិង42វិនាទីក្រោយពីត្រូវបាញ់ចេញពីដីកំណាត់ទី1នៃ Saturn V ត្រូវផ្ដាច់ចេញពីទូរ៉ូកេតហើយ Motor នៃកំណាត់ទី2ក៏ចាប់ផ្ដើមដំណើរការបន្តមុននឹងត្រូវផ្ដាច់ខ្លួនចេញដែរដោយទុកឲ្យកំណាត់ទី3ជាអ្នកបន្តវេននាំ Apollo ទី11ទៅដាក់នៅក្នុងគន្លងតារាវិថីជុំវិញភពផែនដីរបស់យើងក្រោយពីហោះបាន2:44នាទីនឹងធ្វើដំណើរជុំវិញផែនដីបានមួយជុំកន្លះកំណាត់ទី3នៃ Rocket Saturn V ក៏បានចាប់ផ្ដើមបញ្ចេញ Motor របស់ខ្លួនឡើងសាច់ជាថ្មីម្ដងទៀតដើម្បីរុញយាន Apollo ទី11ឲ្យចេញផុតពីគន្លងតារាវិថីនៃភពផែនដីហើយធ្វើដំណើរឆ្ពោះទៅកាន់ព្រះច័ន្ទនៅថ្ងៃទី19កក្កដាក្រុមពិបានចំណាយពេល3ថ្ងៃហោះកាត់ទីអវកាសនៅក្នុងចម្ងាយផ្លូវរហូតដល់ទៅជិត400,000គីឡូម៉ែត្រ Apollo ទី11ក៏បានធ្វើដំណើរមកដល់ព្រះច័ន្ទដោយពីដំបូងត្រូវហោះឲ្យហួសទៅដល់ខាងក្រៅព្រះច័ន្ទរួចហើយបន្ថយល្បឿនដើម្បីអាចហោះចូលទៅក្នុងគន្លងតារាវិថីជុំវិញព្រះច័ន្ទនៅថ្ងៃទី20កក្កដាក្រុមពិបានហោះជុំវិញព្រះច័ន្ទជាច្រើនជុំរហូតអាចថត់នៅក្នុងគន្លងតារាវិថីមួយដែលមានស្ថិរភាពទៅតាមការចង់បានរួចហើយអវកាសយានិក2រូបគឺ Neil Armstrong និង Buzz Aldrin ក៏បានចូលទៅក្នុង Lunar Module រួចហើយផ្ដាច់ខ្លួនចេញពីយានធំសម្ដៅទៅចុះចតលើដីព្រះច័ន្ទចំណែកឯ Michael Collins គឺបន្តថត់នៅក្នុងយានធំហោះចាំនៅខាងលើនៅក្នុងគន្លងតារាវិថីជុំវិញព្រះច័ន្ទ Tranquility Base here. The Eagle has landed.1:08:17 នាទីយប់ថ្ងៃទី20កក្កដាម៉ោងសកល Lunar Module ក៏បានចុះចតទៅដល់ដីព្រះច័ន្ទនៅត្រង់តំបន់មួយដែលគេឲ្យឈ្មោះថា Sea of Tranquility ក្រោយពីបានសម្រាកនៅក្នុងយានប្រមាណជា3ម៉ោងអវកាសយានិកទាំងពីររូបក៏បានចាប់ផ្ដើមរៀបចំខ្លួនចេញពីយានដោយ Neil Armstrong ដែលជាមេបញ្ជាការជាអ្នកចេញមុនហើយបានក្លាយទៅជាមនុស្សដំបូងបង្អស់នៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិដែលបានឈានជើងជាន់លើដីព្រះច័ន្ទនៅម៉ោង 2:56 នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី21កក្កដាគឺមុន Buzz Aldrin ប្រមាណជា20នាទី It's one small step for man one giant leap for mankind Neil Armstrong និង Buzz Aldrin បានចំណាយពេលលើដីព្រះច័ន្ទគិតជាសរុបចំនួនជាង21ម៉ោងដោយនៅក្នុងនោះមានមួយផ្នែកធំគឺចំណាយពេលធ្វើការនិងសម្រាកនៅក្នុងគូនយាន Lunar Module ចំណាយឯជាង2ម៉ោងផ្សេងទៀតគឺធ្វើការនៅលើដីព្រះច័ន្ទដោយផ្ទាល់ដើម្បីធ្វើការពិសោធន៍ខាងវិទ្យាសាស្ត្រ
ព្រមទាំងប្រម៉ាយប្រមូលយកថ្មពីព្រះច័ន្ទត្រឡប់ទៅផែនដីវិញដើម្បីបន្តសិក្សាលំអិតអំពីព្រះច័ន្ទនៅម៉ោង 5:54 នាទីល្ងាចថ្ងៃទី21កក្កដា Neil Armstrong និង Buzz Aldrin ក៏បានហោះចេញពីផ្ទៃដីព្រះច័ន្ទដោយប្រាប់ផ្នែកខាងលើនៃកូនយានតាកាប់ទៅកូនយាន Luna Module ត្រូវបានគេចែកចេញជាពីរផ្នែកគឺផ្នែកខាងក្រោមដែលគេហៅថា Descent Stage ហើយដែលគេប្រើសម្រាប់ចុះចតលើព្រះច័ន្ទនិងក្រោមមកទៀតត្រូវប្រើជាជើងទម្រសម្រាប់បាញ់បង្ហោះផ្នែកខាងលើដែលគេហៅថា Ascent Stage ដើម្បីនាំអវកាសយានិកទាំងពីររូបចេញពីផ្ទៃដីព្រះច័ន្ទត្រឡប់ទៅកាន់យានធំវិញដែលកំពុងតែហោះចាំនៅខាងលើក្នុងគន្លងតារាវិថីជុំវិញព្រះច័ន្ទកម្មវិធីបានហោះទៅតបជាប់ជាមួយនឹងយានធំហើយ Neil Armstrong និង Buzz Aldrin បានផ្ទេះទៅកាន់យានធំរួចហើយផ្នែកចុងក្រោយនៃ Luna Module នេះក៏ត្រូវបានគេផ្ដាច់ចេញផងដែរមុននឹងបញ្ឆេះម៉ូទ័រយានធំឲ្យចាក់ចេញពីគន្លងតារាវិថីនៃព្រះច័ន្ទហោះសម្ដៅត្រឡប់ទៅកាន់ភពផែនដីវិញដោយត្រូវចំណាយពេល3ថ្ងៃដូចជាការពីពេលហោះពីផែនដីទៅកាន់ព្រះច័ន្ទនោះដែរតាមកបិទទៅយានធំឬ Command and Service Module នេះក៏ត្រូវគេចែកចេញជាពីរផងដែរគឺ Service Module ជាផ្នែកធំរាងស៊ីឡាំងហើយដែលមានផ្ទុកប្រព័ន្ធម៉ាស៊ីនសម្រាប់ដំណើរការយាននិង Command Module ដែលជាផ្នែកតូចខាងមុខមានរាងដូចជាសាជីហើយដែលជាបន្ទប់បើកបរមានផ្ទុកអវកាសយានិកទាំង3រូបនៅពេលដែលយានហោះជិតមកដល់ភពផែនដី Command Module និង Service Module ត្រូវបានគេផ្ដាច់ចេញពីគ្នាដោយទុកតែ Command Module មួយតែប៉ុណ្ណោះអរហោះចុះមកផែនដីវិញក្រោយពីត្រូវបន្ថយល្បឿនដោយសារភាពកកិតនិងស្រទាប់បរិយាកាសនៃភពផែនដីផងនិងក្រោយមកទៀតដោយសារតែឆាក់យងផង Command Module បានធ្លាក់ចុះទៅក្នុងមហាសមុទ្រ Pacific ដែលមាននាវាផ្ទុកយន្តហោះមួយគ្រឿងរបស់អាមេរិកនៅរងចាំជាស្រេចនៅក្បែរនោះអវកាសយានិកទាំង3រូបនៃបេសកកម្ម Apollo ទី11បានវិលត្រឡប់មកដល់ផែនដីវិញដោយសុវត្ថិភាពដែលនាំយកមកជាមួយនៅថ្មពីប្រច័ណ្ឌប្រមាណជា22គីឡូក្រាមក៏ប៉ុន្តែពួកគេក៏បានបន្សល់នៅរបស់ជាច្រើនផងដែរទុកនៅលើដីប្រច័ណ្ឌក្រៅពីផ្នែកខាងក្រោមនៃកូនយាន Luna Module គឺមានទង់ជាតិអាមេរិកមានថាសដាច់ចាសាររបស់ប្រមុខដឹកនាំប្រទេសចំនួន73នៅទូទាំងពិភពលោកមានផ្លាកដែលមានហត្ថលេខារបស់ប្រធានាធិបតីអាមេរិក Richard Nixon និងអវកាសយានិក Apollo ទាំង3រូបរួមជាមួយនឹងពាក្យដែលបង្ហាញថាមនុស្សជាតិបានចោះចតលើដីព្រះច័ន្ទគឺក្នុងចេតនាសន្តិភាពក្រៅពីវត្ថុអនុស្សាវរីយ៍ផ្លូវការអត់ទាំងនេះអវកាសយានិក Apollo ទី11ក៏បានបន្សល់ទុកនៅអនុស្សាវរីយ៍ជាលក្ខណៈផ្ទាល់ខ្លួនរបស់ពួកគេផងដែរដល់នៅក្នុងនោះរួមមានស្លាកឈ្មោះអវកាសយានិក3រូបដែលត្រូវបាត់បង់ជីវិតនៅក្នុងបេសកកម្ម Apollo ទី1កាលពីឆ្នាំ1967និងជាពិសេសជាងនេះទៅទៀត Neil Armstrong និង Buzz Aldrin ក៏បានបន្សល់ទុកផងដែរនៅស្លាកឈ្មោះអវកាសយានិកសូវៀត2រូបគឺ Vladimir Komarov ដែលបាត់បង់ជីវិតក្នុងបេសកកម្មអវកាសនិង Yuri Gagarin ដែលនៅតែជាប់ឈ្មោះថាជាមនុស្សដំបូងបង្អស់ដែលបានហោះចេញទៅក្នុងទីអវកាសការបន្សល់ទុកនៅស្លាកឈ្មោះអវកាសយានិកសូវៀតដែលជាគូសត្រូវនៅក្នុងពេលដែលសង្គ្រាមត្រជាក់កំពុងតែឆាប់ចេះយ៉ាងសន្ធោសន្ធៅបែបនេះវាគឺជាកាលវិការមួយបញ្ជាក់ថាសម្រាប់អវកាសយានិក Apollo បាទទោះបីជានៅលើដីមានការបែងចែកជាជាតិសាសន៍ជាប្រទេសដែលមានទៅដល់ចំនួននឹងការប្រជែងគ្នាក៏ប៉ុន្តែនៅក្នុងទីអវកាសវិញជោគជ័យនៅក្នុងការចោះចតលើដីព្រះច័ន្ទវាគឺជាជោគជ័យរួមរបស់មនុស្សជាតិទាំងមូល។